លយយ៉ាងម៉េចដែរចំការក្រូចយើងនេះអេមសេមហ៎អេមសេមខ្មោចយកស្អីមើលក្រូចយកងាប់អស់ហើយហ្នឹងឆើតចំការនេះដាំក្រូចមិនបានអញ្ចឹងឯងមិនព្រមលក់ចាទៅហ៎អូយយើងមិនលក់នោះទេព្រោះថាដីនេះហ៎គឺជាដីគេដូនតារបស់យើងហ៎អើយនឹកគិតដូនតាដូនយាយស្អីសំខាន់ណាលក់យកលើចាយវើយអូយយ៉ាងណាក៏យើងមិនលក់ដែរព្រោះថាដីនេះសបូកំណប់ណាសបូកំណប់ហើយកំណប់អីគេទៅកំណប់នោះគឺឆ្អឹងខ្មោចអូយចេះតែលាល់លេងឯងឆើតអឺម៉ាស់ប្រញាប់ទៅម៉ាស់អើអូយព្រឹកឆ្អឹងខ្នងនេះអូយស្អីគេហ្នឹងហឺក្លោក្លោស្អីអញ្ចេះហេទីក្លោនេះជាក្លោខ្មោចដាក់ឆានយ៉ៃអូហេបោះចោលវិញហេបាសិនក្លោនេះជាក្លោមាសវិញហ៎យើងហ៎មិនខ្លាចជាអ្នកមានទៅហើយណាហើយអាលុយបថុយមកដាចុះបើបួអាឆាតបើកមើលសិនចៅមិញហ្នឹងយើងដាស់ក្នុងចការក្រូចឯសុកសុកស្រាប់តែដាក់បុកឡោនេះអើយអាលួយឯងចាប់បាច់ធ្វើសលេដល់ថ្នាក់ហ្នឹងចុះបើយើងដាក់បុកមានហើយយើងមកនេះយើងចង់បបួលឯងបាក់ឡោមួយនេះអីគេបាក់ឡោហ្នឹងអូយយើងមិនហ៊ានបាក់ជាមួយឯងទេយើងខ្លាចបាក់ខ្វឹសមកតែខ្មោចឆ្អឹងនោះគិតយ៉ាងម៉េចទៅអូយចុះបើបានមានឯងគិតម៉េចបើបានមានឯងយកម្នាក់ឯងទៅយើងមិនយកនោះទេទៅឯងទៅបាក់តែឯងទៅយើងទៅបាក់តែយើងក៏បានតែបើបានមានឯងកុំស្ដាយក្រោយណាយើងមិនចាច់ឯងនោះទេឲ្យតែប្រកាសថាបានមាននិយាយទៅមែនគូបើកអត់ទេណោះតែបើបើកមកខ្មោចចេញមិនច្បាច់ក៏យើងងាប់យើងនឹងម្នាក់ឯងផងតែបើនៅក្នុងនឹងមានមីសយើងមិនបើកវាមិនសួយទៅហើយអញ្ចឹងបើកមកណាអត់មានអីផងអត់បើចោចកវាងចោលនេះអេពេលយប់ឡើងយើងឧស្សាហ៍ឈឺបាត់ជើងតូចទុកកន្លោហ្នឹងបាត់ជើងតូចដាក់វិញណាពីណាគេទេមកអញ្ចេះអាសង្ហាតាអាលោកអាសង្ហាឯងបបួលយើងញ៉ាំអីហីអើយើងគ្មានលុយទេវើយថាម៉េចឯងប៉ាវអើចាំយើងទៅអើអាលោកយូម៉ាយើងមកហើយហើយយូម៉ាបើយើងដើរមកមិនឲ្យយូតោះតែញ៉ាំអីគឺញ៉ាំស្អីយើងមានលុយប៉ាវឯងដែរបាយមិនប៉ាវយើងទេហៅយើងមកធ្វើអីទេហៅមកធ្វើអីគឺយើងទេឯងមកទាលុយបើយើងមិនធ្វើអញ្ចឹងស្មាត់ក្បាយនេះអឺតមកឯងមិនឲ្យលុយទៅដាំទៅការសោះអស់មកអើយដឹងទាស្អីអាលុយប៉ុណ្ណឹងយើងមិត្តភក្តិគ្នាតើតើអញសុំឯងអត់មានសុំអត់មានអីឯងមិត្តភក្តិដឹងមិត្តភក្តិលុយដឹងលុយវើយតែឯងអត់សងលុយឯងឈប់រាប់ឯងអើយស្អីលុយ10ដុល្លារសោះទានោះទាប៉ុណ្ណឹងកាក់លុយហ្នឹងអើបាយដឹងតែកាក់លុយដែរតែខ្ចីអញទៅចុះមកបើអញអត់លុយនឹងឯងបានអញទៅខ្ចីហ៎ណាពួកម៉ាក់យើងសុំណាណាអត់មានទេតែឯងអត់សងយើងឈប់រាប់ឯងយើងសុំម្ដងណាណាណាអត់តើអត់សងឈប់រាប់ឯងអើយថ្ងៃនេះស្វាយចំយ៉ាក់វិញមកបិរិះបាក្លោហ្នឹងមកកែឡោណាអាសង្ហាអាសង្ហាមិនគូណាឯងធ្វើអញ្ចឹងដាក់យើងសោះអូយដូចជាឈឺនោមដល់ហើយវិញអាក្លោនោមស្វាយថ្ងៃនេះយើងនឹងនោមដាក់ឯងអាក្លោនោមស្វាយថ្ងៃនេះយើងនឹងនោមដាក់ឯងងប់ទៅអាក្លោនោមស្វាយងប់ទៅងប់ទៅនេះណាងប់ទៅងប់ទៅងប់ទៅសំមុខអាក្លោនោមស្វាយហីពីណាគេក៏ឆែមពីយើងខ្មែងមកពីណាវៃឬមួយក៏អាសង្ហាវាខឹងទាលុយយើងបានអាសង្ហាអាសង្ហាចេញមកវើយអាសង្ហាអាសង្ហាអាសង្ហាអើយនាងនាងជីអ្នកណាហ្នឹងមួយតែងខ្លួនទៅមកវិស័យការមែនហើយចុះនាងទៅមកពីណាកុំប្រាប់ថានាងចេញពីកន្លោនេះហ៎អើយខ្មោចឡើយឡើយឈប់ឈប់ឈប់
ខ្ញុំហ្នឹងមិនមែនខ្មោចទេខ្ញុំហ្នឹងគឺជាទេពធីតាចេញមកពីឡនេះទេពធីតាបើប្រាប់ខ្ញុំថាអ្នករើអាចារ្យខ្ញុំជឿជាងបោកកណាមិនបោកមកបោកកលួយមុខងារហ្នឹងឯងទេពធីតាជាខ្មោចក៏មិនសមជាព្រាយក៏មិនសមជាបិសាចក៏មិនសមជាប្រែតាទៅផ្សំនេះលោកហ៊ានប្រមាថខ្ញុំផងអីខ្លាចស្អីខ្ញុំហ្នឹងគ្រាន់តែនិយាយការពិតតើចាំមើលណាអូមហាវេទមន្តសុំឲ្យឯងនេះខ្លាចទៅជាកង្កែភ្លាមអើយអោកអោកណែអ្នកនាងឆាប់ឲ្យខ្ញុំមកខ្លាចទៅជាមនុស្សវិញយើងនេះមិនឲ្យឯងខ្លាចទៅជាមនុស្សវិញទេសំមុខឲ្យលទ្ធផលប្រមាថយើងសុំវោឲ្យខ្ញុំមកខ្លាចទៅជាមនុស្សវិញទៅអោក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 អូនទេពធីតាឲ្យបងខ្លាចទៅជាមនុស្សវិញមកអញ្ចឹងក៏បានដែរអញ្ចឹងមានន័យថាមុនហ្នឹងទេពធីតាជាអ្នកកោះឆាមពីនខ្ញុំត្រូវហើយហើយអីគេអានេះគេហើយគេអីគេព្រះរាជនិព្វានមានព្រះរាជនិព្វានទេអានេះគេហៅឆាមពីនខ្ញុំមិនដឹងទេទេពធីតាញ៉ាំឆាមពីនខ្ញុំអស់ហើយទេពធីតាត្រូវតែសងលុយខ្ញុំសងលុយលុយនេះអីគេនេះលុយហ៎មានរូបរាងបែបនេះភាសាបច្ចេកទេសគេហៅថា money money អត់អីទេចាំខ្ញុំនេះជប់ឲ្យវាទុយច្រិតស្លឹកមែនអូម៉ាស់ទីស្វាហេយាយាហេគូស្វាអូម៉ាស់ទីអូម៉ាស់ទីលុយធ្លាក់មកភ្លាមអូលុយធ្លាក់មកមែនតើវ៉ាវទេពធីតាពិតជាប្រកាយមែនទេពធីតាខ្ញុំចង់បានទូរស័ព្ទមួយទៀតទូរស័ព្ទទូរស័ព្ទណៃកែវនេះនេះអានេះហ៎គេហៅថាទូរស័ព្ទមិនអីទេចាំខ្ញុំនេះចាត់ការឲ្យអូម៉ាស្ទីធ្លាក់មកភ្លាមហឹមទេពធីតាមិនក៏ធ្លាក់មកតែសបតចឹងនេះទូរស័ព្ទមិនចេះអណាដឹកបើទេពធីតានេះមិនដែរប្រើទូរស័ព្ទផងហ្នឹងឥឡូវមិនចេះខ្ញុំបរៀនទេពធីតាឲ្យចេះលេងទូរស័ព្ទសង្ឃឹមថាទេពធីតាចេះលេងទូរស័ព្ទហើយនឹងជប់ទូរស័ព្ទខ្ញុំបានទៅចុះមកឥឡូវយើងថតរូបពីអ្នកហ្មងហុយមិនបានជិះខ្ញុំនៅក្នុងហ្នឹងចឹងវាជាវិសាចវាជាវិសាចអូយមិនឲ្យជប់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 អាហ្នឹងគេហៅថា selfie selfie yes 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 មកថតញញឹមញញឹមអឺវាធ្វើតាមយើងអឺធ្វើតាមទៀតធ្វើតាមទៀតធ្វើតាមទៀតញញឹមមួយទៀតនេះទេពតាចុចទៅនេះនេះនេះចុចចុចនេះនេះនេះយីពីដែរចុចទៀតចុចទៀតអូយថ្ងៃនេះញាក់ភ្នែកស្ដាំដល់កវិញអូគ្រូទេថាញាក់ភ្នែកស្ដាំមកចំណាំមានលៀបសង្ស័យតាថ្ងៃនេះមានអ្នកយកលុយម្សងទេហើយបើមានអ្នកយកលុយម្សងគ្មានអ្នកណាផ្សេងក្រៅពីអាលុយទេនិយាយដើមយើងមែនថាឯងទៅណាណាអីគេណាសងលុយយើងមែនសងលុយអីអានេះខ្មោចចូលទៅដល់វិញបងតាញ៉ឹងទៅផេណាបងទៅផឹកឯណាក៏បានណាអូនកុំធ្វើមុខអញ្ចឹងមើបងទៅផឹកមួយមិត្តភ័ក្រអន្តើមែនទៅបងតូចបងឯងធ្វើមុខអញ្ចឹងខ្ញុំលែងហ៊ានទៅផឹកមួយបងស្តាល់បាត់ហើយអត់អត់ទៅអូយកាច់មែនបងបងស្តាល់ថ្ងៃហ្នឹងកុំឲ្យអាលុយដឹងអាហ្នឹងខូចទេណាវាទៅផឹកវាអត់លុយឲ្យយើងចាញ់រហូតអើយអើយមកបាត់ថ្ងៃនេះមានលុយណាអូឯងបានលុយមកពីណាឯងរកស៊ីអីឯងភ្លេចហើយត្រឡប់ថ្ងៃមុនណាអូមានមែនមានមែនមិនមែនទេតែមានអីផ្សេងស្អីគេអាយើងមិនប្រាប់ទុកឲ្យឆ្ងល់តោះទៅផឹកតោះ
សบายចិត្តណាស់សบายចិត្តណាស់មានលុយផឹកស៊ីនេះក៏ប្រាប់ថាមកពិភាក្សាត្រូវហើយខ្ញុំមកពិភាក្សាបើផឹកអញ្ចឹងខ្ញុំនេះជប់ជួយហើយអើយកុំអីទេធីតាណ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 ាបាច់ទេខ្ញុំចុះក្នុងក្លោវិញហើយចុះទៅនេះណាហាត់មើលអើយអីកាចែមកឡើយខ្ញុំណោមដាក់ក្លោនេះអុយណោមដាក់ក្លោឯងចាំមើលណាសូមឲ្យខ្លាចជាសត្វកូនអើយជួយខ្ញុំផងដល់ឡើងគេវិញទៅខ្ញុំដល់ឡើងនេះអូនមិនត្រឡប់ទៅផ្ទះវិញទេគឺអូនឆ្លោះជាមួយប៉ាអូនហ្នឹងណាឆ្លោះជាមួយប៉ាអូនពូមួយទិញអត់ចាយហ្នឹងមែនបងលោកខ្ញុំប្រាប់ហើយថាគាត់ហ្នឹងមិនមែនជាប៉ាអូនទេគាត់ហ្នឹងគឺជំនួសវិកលចរិតតើទៅបងសុំទៅជប់ខឹងណាបេប៊ីខ្ញុំមិនបានខឹងទេខ្ញុំគ្រាន់តែអន់ចិត្តអន់ចិត្តហើយអន់ចិត្តហ្នឹងអីទៅអូនបងដឹងហើយនៅសួរអូនទៀតបងសួរបញ្ជូអូនមែនអូយអូនបងស្មានតើអូនណាអន់ចិត្តដឹងផ្សេងតើជប់ខឹងណាបេប៊ីជប់ខឹងណាអូនពីណាគេទេមកណាលើកអូនតូចតាលោតូចថាម៉េចជប់គ្នាអឺអឺប៉ណ្ណឹកម៉ែណាតិចទៀតយើងទៅឈប់នេះអូនចង់ទៅជប់តូចឥឡូវនេះមែនចាបងបើតូចណាត់អូនហ្នឹងបើអូនទៅបងសុំលុយខ្លះមកសុំលុយកុំប្រាប់ថាបងយកលុយនេះទៅលេងល្បែងនឹងជក់ថ្នាំទៀតណាមិនចឹងទេអូនបងយកលុយនេះទៅរស់ស៊ីព្រោះបងឃើញមិត្តភក្តិបងគេរស់ស៊ីបងចង់មានមុខរបរនឹងគេហ្នឹងណាអញ្ចឹងណាឈប់ប៉ុន្តែបងត្រូវសន្យានឹងអូនថាមិនលេងល្បែងមិនជក់ថ្នាំទៀតបាទបងសន្យាអញ្ចឹងណាអរគុណនេះណាអញ្ចឹងអូនទៅសិនណាបាទអ្នកណាទៅភ្លើធ្វើតាមនាងនោះស្មាតតែមកបោកយើងប៉ុណ្្នឹងយើងជឿមែនយើងមិនមែនជាកបីជឿនាងងាយងាយនោះទេនាងកូនអ្នកទិញអេតចាយហើយសិមៅយូរម៉េចបៃអូនបងសួរមួយមើលពូអ្នកទិញអេតចាយនឹងពុកសិមៅមែនមែនទេបងតែបងមើលទៅពូម្នាក់ហ្នឹងដូចជាពុកសិមៅខ្ញុំមិនដឹងទេបងនោះសិមៅមកឯតានោះជាងមកហើយថ្ងៃនេះយើងទៅណាទៀតទៅកន្លែងចាស់ហ្នឹងណាទៅកន្លែងចាស់ឬមួយក៏ផ្លេចហើយអឺញ៉ាំហើយអញ្ចឹងតោះតោះកូនមកហើយកូនមកតើពេលនេះកូននៅទីណាអាយពុកសុំតោះដែលពុកដេញកូនចេញពីផ្ទះក្មួយសំណាងក្មួយសក្មួយមានឃើញកូនមកពូទេអូបងមកឲ្យពូខ្ញុំអត់ឃើញគាត់ទេពូដើររកគាត់មែនអឺក្មួយពូនេះហើយនឹងកូនមកបានឆ្លោះគ្នាហើយគេរត់ចាញ់ពីផ្ទះពូដើររកគេមិនឃើញទេក្មួយបន្ទោឲ្យពូខ្ញុំអត់ឃើញបងមកទេពូអញ្ចឹងពូទៅសិនណាបាទពូកូនមកគិតតោះអាណិតបុរាណណាសគិតតោះចិត្តជាឪពុកអញ្ចឹងមែនចំលុយឯងបានលុយច្រើនម៉េចយើងសុទ្ធតែស្រីយើងហ្នឹងអឺស្រីឯងមានលុយច្រើនម៉េចតែមានពុកជាអ្នកតែងអត់ចាយសោះហ្នឹងឯងដឹងរឿងហ្នឹងដែរអូអាណាមដឹងភ្លឺសុទ្ធបើគ្រប់ពេលយើងទៅយកឃើញនាងនៅតែជាមួយពូហ្នឹងគិតតោះនាងក៏មិនខុសពីពួកយើងប្រមាណដែរជួយចិត្តលក្ខធាតុពិតរបស់ខ្លួនឯងអាសម័យនេះហើយអ្នកណាទៅភ្លឺប្រាប់ទៅខ្លួនឯងក្រនោះដើរជាមួយគេមកចោះអើមែនទេកូនមកកូនឯណាកូនអាពីនេះចំណាំតដើរជាមួយកូនមកអំតាណាអាពីនេះតើកូនមកយើងណៃណាមកមកណាខ្ញុំតាស្គាល់ឯពូប៉ុន្តែម្សិលមិញជាងឃើញកូនមកយើងមកជាមួយនឹងឯងឯងចាប់ប្រាប់មកតើកូនមកយើងណៃណាហើយឯងចាប់ប្រាប់មកណៃពូ
ពូក៏មកតាមខ្ញុំទៀតតែមកតាមខ្ញុំទៀតតែតិចតែខ្ញុំនេះមិនបានប្រាប់ណាចាប់ប្រាប់មកកូនយើងនៃណាចាប់ប្រាប់មកប្រាប់មកកូនយើងនៃណាកូនមកកូនមកកូនមកម៉ៅគិតទៅឯងសបោលុយណោះមិនសល់មិញប៉ាស្រាងអីនេះប៉ាភេទជ្ជៈទៀតមែនទេអូនមែននេះបងរបស់ប៉ុនប៉ុណ្ណឹងយើងមានតែអត់លុយអីណាម៉ៅអញ្ចឹងយើងខ្ចីលុយឯ20000ថែមទៀតបានអត់យកណា20000ដែរមកអរគុណហើយអរគុណឯណាប៉ុនប៉ុណ្ណឹងយើងមានតែអត់អីណាមកជុលមួយអើយ៉ៃអញ្ចឹងយើងភ្លេចសួរឯងណាប៉ាឯងនេះធ្វើការអីទៅបានជាឯងនេះសបុលុយចាយម្លេះហ៎មែនទេម៉ៅឬមួយក៏ប៉ាឯងជាមហាសេដ្ឋីហ៎និយាយរំទៅប៉ាយើងមិនមែនជាមហាសេដ្ឋីអីទេប៉ុន្តែប៉ាយើងជាអ្នកជំនួញធំហ្នឹងណាវ៉ាវអ្នកជំនួញធំបើគាត់អ្នកមានអញ្ចឹងមិនក៏គាត់បដាយឯងចាក់សាក់ចាក់អីអញ្ចឹងមែនទេម៉ៅគាត់មិនថាឯងទេអីហើយគាត់នេះមិនថាឯងយើងទេព្រោះថាគាត់នេះស្រឡាញ់យើងចង់ងាប់ឯហ្នឹងហើយណាមួយគាត់ក៏ស្រឡាញ់អ្នកចាក់សាក់ដែរអូលយណាតែយើងលើថាឯងឆ្លុះគ្នាជាមួយប៉ាឯងរត់ចេញពីផ្ទះហើយមែនណៃអាហ្នឹងពិតឬក៏អត់អឺវិជ្ជការពិតយើងឆ្លុះជាមួយគាត់ដោយសារតែគាត់នេះមិនទិញឡានថ្មីយើងហ្នឹងណាអូលយណាទៅចាណាបានយើងមានអីគេអញ្ចឹងណោះមែនឯងបងកុំច្នៃនឹងគេអីតោះផឹកតោះចឹងចឹងតោះបងលយមានកែអីអូនណាមានកូនណាថាម៉េចមានកូនម៉េចក៏មិនចេះការពារសោះអញ្ចឹងបណ្ដាខ្លួនឲ្យមានកូនណាតែខ្លួននៅក្មេងមងឡើយមិនក៏បងនិយាយអញ្ចឹងក្រែកបងថាទទួលខុសត្រូវអូនហ៎បងមិនដឹងទេអូនណាត្រឡប់ទៅរកពុកអូនវិញទៅមងឡើយស្មានតែបងមិនដឹងទេថាអូននេះមានពុកជាអ្នកតែងឲ្យចៃមងឡើយញៀងស្មានតែខ្ញុំហ៎ងងអញ្ចឹងមងឡើយខ្ញុំសុំតោះណាទូញៀងជាអ្នកណាក៏ខ្ញុំមិនទទួលខុសត្រូវដែរខ្ញុំមិនចង់បាត់បងភាពសុបាយហឿហារបស់ខ្ញុំហ៎ជាមួយនាងទេមងឡើយបានហើយចាប់គ្នាទៅហើយកូននេះចង់យកចៅឬមិនយកចៅឡះជារឿងរបស់នាងមងឡើយមងឡើយអងឡៃកុំទៅចោលខ្ញុំណាហើយលាញ់ធុញអងឡៃអងឡៃហើយអាណិតម៉ៅណោះពេលសងសាវាដឹងទាត់ក្បាលចោលបដ ாய் ឲ្យសំមកទៅខ្លួនជាអ្នកក្រចេះចង់ធ្វើជាអ្នកមានតូនអីមិនរយយើងធ្វើអីគឺយើងមានកូនឯងមានមានទៅឯងជាប់យើងមែនតូចមិនក្អែងយើងអញ្ចឹងអើចេះឆ្ងាយចេះឆ្ងាយតូចបើយើងមានលុយមិនក្អែងរាប់អានយើងចុះឥឡូវវាមិនមានអីមិនយើងឈប់រាប់ឯងទៅហើយចេញឲ្យឆ្ងាយទៅនាងកូនអ្នកតិចឲ្យចៃទៅទៅចេះឆ្ងាយប្រយ័ត្នយើងត្រូវមិនបានប្រើដៃប្រើជើងណាអើយើងទៅក៏បានប៉ុន្តែយើងនេះចង់ចាំពួកមិត្តទរយុះបងបែរនេះទៅកូនដឹងថាគ្មានអ្នកណាល្អជាងពុកនេះនោះទេបងកូនខកហើយបងឲ្យកូនសុំទោសកូនគ្មានមុខទៅជួបពុកនេះនោះទេមានមនុស្សចង់កកូនម៉ៅកូនម៉ៅក្រឡាំងកូនមិនក៏កូនណាកើតខ្លៃបែបនេះកូនទៅចោលពុកតើពុកក៏រស់នៅជាមួយអ្នកណាកូនម៉ៅកាត់ទៅពុកកូនម៉ៅក្រឡាំងកូនឯណាថ្នាំនេះថ្នាំលោកឡើងស្រែបានប្លិះគឺមិនគឺមិនយងគាត់ពួកឯងទៅវល់រហងហាប់លោកដៃឡើងគាត់ត្រង់ចុះគំចង់រត់គំចង់រត់គោខ្លួនតាមសំរួលគោខ្លួនតាមសំរួល